បាទសួស្តីបងប្អូនថ្ងៃនេះយើងត្រឡប់មកជួបគ្នាជាថ្មីជាមួយនឹងមេរៀនទី2កាលពីមេរៀនមុនបងប្អូនបានចេះវិធីសាស្ត្រក្នុងការចូលប្រើប្រាស់កម្មវិធី Microsoft Excel ហើយឥឡូវថ្ងៃនេះខ្ញុំនឹងបង្ហាញពីការសរសេរអក្សរនិងរូបមន្តមូលដ្ឋានចំនួន4នៅលើកម្មវិធី Microsoft Excel ឥឡូវយើងចូលទៅប្រើប្រាស់បើកកម្មវិធី Microsoft Excel ទាំងអស់គ្នាណាយើងយក blank note workbook នេះបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញជូនចំពោះការសរសេរអក្សរនៅលើ cell ណាមួយនៅក្នុងកម្មវិធី Microsoft Excel នេះរំលឹកឡើងវិញម្ដងទៀតផ្ទៃទាំងមូលនេះគឺយើងហៅថា sheet ហើយអ្វីយើងចុចឃើញមួយនេះហ្នឹងយើងហៅថា cell ឥឡូវខ្ញុំចង់បង្កើតតារាងមួយវាដូចជាលក្ខណៈវិក័យប័ណ្ណអញ្ចឹងដែលបង្ហាញពីផលិតផលបរិមាណតម្លៃរាយហើយនិងតម្លៃលក់ឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាឥឡូវខ្ញុំ select ប៉ុណ្ណេះទៅបាទបន្ទាប់មកនៅកន្លែងនេះយើងអាចបដូរ font បានដោយយើងចូលទៅកន្លែងនេះគឺកន្លែង font យើងឃើញពាក្យនេះគឺដាក់ថា font បាទយើងចុចទៅវាមកខ្ញុំឆ្លាញ់ font ណាយើងចុច font នឹងយើងអាចបើយើងស្គាល់ឈ្មោះ font យើងអាចបាយចូលបានខ្ញុំចូលចិត្តប្រើ font Cambria ខ្ញុំដាក់ Cambria បាទហើយទំហំអក្សរនេះគឺយើងអាចរើសបានតាមតម្រូវការរបស់យើងខ្ញុំសូមយកលេខ12បន្ទាប់មកយើងវាយអក្សរចូលនេះNO នេះមានន័យថាលេខលំដាប់1 2 3 4ចឹងទៅបន្ទាប់មកខ្ញុំសូមដាក់ថា product មានន័យថាផលិតផលនៅកន្លែងនេះខ្ញុំសូមដាក់ថា QTY ហ្នឹងមកពីពាក្យថា quantity មានន័យថាបរិមាណហើយនៅកន្លែងនេះខ្ញុំសូមដាក់ថា U.P U.P នេះគឺ unit price មានថាតម្លៃនៃផលិតផលមួយហើយនៅកន្លែងនេះខ្ញុំសូមដាក់ថា amount បាទ amount នេះគឺជាតម្លៃសរុបនៃផលិតផលដែលយើងបានទិញឥឡូវយើងបានវាយអក្សរបានបញ្ជូរហើយយើងអាចធ្វើឲ្យវាដិតក៏បានដែរនេះគឺយើងចូលកន្លែងនេះយើងចង់ធ្វើដិតគឺយើងចុចអក្សរ B នេះមានន័យថា bold បាទតែខ្ញុំអត់ឆ្លាញ់ចឹងទេខ្ញុំចង់ឲ្យវានៅកណ្ដាលអញ្ចឹងយើង select លើវាយើងយកកន្លែងនេះកន្លែងគេដាក់ថា alignment ហើយបងប្អូនអាចចុចកន្លែងនេះមក center នេះគឺកណ្ដាលបាទឬក៏បងប្អូនចង់ឲ្យអក្សរ trade បងប្អូនចុចកន្លែងនេះអក្សរ I Italic trade បាទនេះឃើញ trade ហើយបងប្អូនចង់គូបន្ទាត់ពីក្រោមមួយគឺចុចអក្សរ U នេះអញ្ចឹងឃើញហ្នឹងឥឡូវខ្ញុំសូមបរិយាធំបន្ទាប់មកខ្ញុំសូមបញ្ចូលទិន្នន័យគឺតកតជាមួយនឹងផលិតផលហើយនឹងបរិមាណហើយនឹងតម្លៃរាយឥឡូវទី1នេះខ្ញុំវាយលំដាប់ទី1គឺខ្ញុំដាក់ថា Coca-Cola ទៅ Coca-Cola ចំនួនផលិតផលគឺបរិមាណផលិតផលយើងអាចដាក់ប្រមាណក៏បានដែរលេខដាក់ថា50បាទតម្លៃរាយក្នុងឯកតា UP ហ្នឹងគឺ unit price មានន័យថាតម្លៃរាយក្នុងឯកតាអញ្ចឹងខ្ញុំដាក់វាថា1កំប៉ុង 0.5 នេះគឺជាដុល្លារបាទលើទី2ខ្ញុំដាក់ថា Pepsi បរិមាណខ្ញុំដាក់ថា50ដូចគ្នាតម្លៃខ្ញុំដាក់ថា 0.75 ចុះបាទអញ្ចឹងទី3យើងដាក់ថាSarath នេះបរិមាណឧទាហរណ៍ថា25តម្លៃ 0.6 ចុះបាទអញ្ចឹងយើងបានតារាងមួយហើយដែលក្នុងនោះមានផលិតផល3មុខហើយនឹងបរិមាណហើយនឹងតម្លៃនៃទំនិញមួយហ្នឹងផលិតផលមួយហ្នឹងឥឡូវយើងរៀបវាឲ្យស្អាតបន្តិចទៅខ្ញុំសូមដាក់នេះទៅកណ្ដាលអញ្ចឹងដើម្បីយើងដាក់វានៅកណ្ដាលយើង select លើវាបន្ទាប់មកយើងចូល alignment ដដែលហើយយើង select យក center បាទនេះកណ្ដាលនេះខ្ញុំទុកនៅដដែលបាទឥឡូវជំហានទី1ចំពោះការបង្ហាញចំពោះការវាយអក្សរហើយនឹងតួលេខនៅក្នុងតារាងនេះគឺខ្ញុំបានបង្ហាញរួចរាល់ហើយពីការបដូរ font ពីការដាក់ឲ្យវាដិត trade ឬក៏គូបន្ទាត់គឺខ្ញុំបានបង្ហាញហើយឥឡូវជំហានបន្ទាប់គឺខ្ញុំចង់បង្ហាញពីរូបមន្តមូលដ្ឋានទាំង4គឺមានបូកដកគុណចែកដូចជានៅក្នុងឧទាហរណ៍នេះអញ្ចឹងយើងចង់ដឹងថាផលិតផល Coca-Cola ហ្នឹងដែលមានបរិមាណ50មានតម្លៃរាយ 0.5 ហ្នឹងតើវាមានតម្លៃសរុបប៉ុន្មានអញ្ចឹងចំពោះរូបមន្តដែលយើងប្រើហ្នឹងគឺយើងប្រើរូបមន្តគុណប្រមាណវិធីគុណដោយយើងយកបរិមាណសរុបនេះគុណនឹងតម្លៃរាយយើងនឹងឃើញតម្លៃសរុបអញ្ចឹងចំពោះការអនុវត្តប្រមាណវិធីគុណនៅលើកម្មវិធី Excel យើងអត់ប្រើសញ្ញាគុណដូចយើងសរសេរដៃទេ
គឺយើងប្រើសញ្ញាផ្កាយបងប្អូនអាចរកមើលសញ្ញាផ្កាយនៅលើ keyboard បាននៅលើ key ខាងស្ដាំនៃ keyboard ហ្នឹងបងប្អូនមើលជួរខាងលើទៅឃើញសញ្ញាផ្កាយហើយដើម្បីសរសេររូបមន្តក្នុង Excel យើងត្រូវចាប់ផ្ដើមដោយសញ្ញាស្មើបន្ទាប់មកយើងទៅ select cell ជ្រើសរើស cell ណាដែលយើងចង់យកមកធ្វើប្រមាណវិធីហ្នឹងសេចក្ដីវាហើយប្រមាណវិធីគុណដូចខ្ញុំបានបញ្ជាក់មុនហ្នឹងគឺយើងប្រើសញ្ញាផ្កាយយើងចុចសញ្ញាផ្កាយមកបាទបន្ទាប់មកទៀតយើងទៅចុច cell មួយទៀតដែលយើងចង់យកវាមកគុណគ្នាឃើញទេបាទអញ្ចឹងនេះគឺយើងប្រើប្រាស់នៅប្រមាណវិធីគុណខ្ញុំសូមដាក់វាអតីតហើយ trade នឹងដាក់គូបន្ទាត់ពីក្រោមបាទនេះគឺជាប្រមាណវិធីគុណអញ្ចឹងខ្ញុំសូមបង្ហាញកន្លែងនេះម្ដងទៀតទៅគឺយើងសេសញ្ញាស្មើយើងទៅ select cell ដែលយើងចង់យកមកគុណគ្នា select មកបន្ទាប់មកឲ្យសញ្ញាផ្កាយបន្ទាប់មកទៀតទៅ select cell ដែលយើងចង់យកមកគុណគ្នាបន្ទាប់មកចុច enter បាទនេះអញ្ចឹងខ្ញុំអាចចុចសញ្ញា B នេះ I និងអក្សរ U គូបន្ទាត់ពីក្រោមនេះដើម្បីដាក់វាដិត trade ហើយនឹងគូបន្ទាត់ពីក្រោមចំពោះរូបមន្តដែលយើងបានវាយម្ដងហើយចំពោះ cell ខាងក្រោមបន្តបើសិនបើយើងអនុវត្តនៅប្រមាណវិធីដូចគ្នាដោយយក cell ជួរនេះគុណនឹង cell ជួរនេះដដែលយើងមិនបាច់សរសេររូបមន្តច្រើនសារក៏បានដោយយើងគ្រាន់តែ select លើ cell ដែលយើងបានសរសេររូបមន្តរួចហើយហ្នឹងយើងអូសវាតែម្ដងគឺយើងដាក់ mouse ឲ្យចំកន្លែងចំណុចមួយនេះចំណុច cell នេះបាទដល់ពេលដែលវាចេញសញ្ញាបូកហ្នឹងគឺយើងអាចអូសមកបានហើយបាទនេះគឺអនុវត្តរូបមន្តនឹងមកដូចគ្នាហើយនឹងអនុវត្តទម្រង់អក្សរគឺមកដូចគ្នាតែម្ដងគឺដិត trade ហើយនឹងគូបន្ទាត់ពីក្រោមបាទនេះគឺជាការបង្ហាញនៅប្រមាណវិធីគុណឥឡូវខ្ញុំចង់បង្ហាញនៅប្រមាណវិធីបូកវិញម្ដងប្រមាណវិធីបូកនៅក្នុង Excel នេះគឺយើងប្រើសញ្ញាបូកធម្មតាមិនដូចជាប្រមាណវិធីគុណដែលយើងប្រើសញ្ញាផ្កាយទេឥឡូវខ្ញុំចង់ដឹងថាផលិតផលទាំង3មុខនេះសរុបមានចំនួនប៉ុន្មានអញ្ចឹងកន្លែងនេះគឺខ្ញុំប្រើនៅប្រមាណវិធីបូកដូចគ្នាដដែលគឺយើងត្រូវចាប់ផ្ដើមសរសេររូបមន្តដោយវាយនៅសញ្ញាស្មើបន្ទាប់មកសូម select លើ cell នេះមួយដែលយើងចង់បូកបន្ទាប់មកយើងវាយសញ្ញាបូកយើង select លើ cell បន្ទាប់បូកនិង select លើ cell បន្ទាប់ទៀតបន្ទាប់មកចុច enter បាទនេះចុចខ្ញុំដាក់ format វានេះគេហៅថា format នៅពេលដែលយើងចង់សេរីឲ្យវាដិត trade ហើយនឹងគូបន្ទាត់ពីក្រោមហ្នឹងគេហៅថា format បាទនេះខ្ញុំដាក់ format វាអញ្ចឹងនេះគឺជាប្រមាណវិធីបូកដូចគ្នាដដែលនៅជួរតម្លៃសរុបនេះខ្ញុំចង់បូកមើលថាតើចំពោះផលិតផលទាំង3មុខដែលមានចំនួនប៉ុណ្ណឹងហ្នឹងវាមានតម្លៃសរុបប៉ុន្មានចំពោះប្រមាណវិធីគុណមុនហ្នឹងគឺខ្ញុំបង្ហាញពីការអូស cell តែលើកនេះខ្ញុំអត់បង្ហាញពីការអូស cell ទេគឺខ្ញុំបង្ហាញពីការ copy cell វិញម្ដងអមថានៅជួរនេះយើងបានប្រើប្រមាណវិធីបូកcell 3នេះហើយចំពោះជួរនេះក៏យើងបូក cell 1 2 3នៅក្នុងជួរដូចគ្នាដដែលខុសតែ column ទេអញ្ចឹងមានថាបើសិនជាវានៅជួរដូចគ្នាដដែលអញ្ចឹងយើងអាច copy cell នេះមកផាសនៅកន្លែងនេះបានអញ្ចឹងគឺខ្ញុំ copy cell ខ្ញុំ select នៅកន្លែងរូបមន្តបូកមកហ្នឹងហើយបន្ទាប់មកខ្ញុំចុច control C គឺ copy បន្ទាប់មកខ្ញុំចុចនៅ cell ដែលខ្ញុំចង់ផាសវាហើយយើងចុច control V ផាសវាមកវិញបាទនេះគឺវាបូកមកហើយឥឡូវជំហានបន្ទាប់ខ្ញុំសូមបង្ហាញជូននៅប្រមាណវិធីដកវិញម្ដងព្រោះតែខ្ញុំចង់ដឹងថាចំនួនសរុបនេះដកឲ្យ 7 app ឃើញលទ្ធផលប្រមាណឥឡូវខ្ញុំសូមសរសេរកន្លែងនេះទៅtotal ដក 7 app បាទរូបមន្តគឺយើងចាប់ផ្ដើមដោយសញ្ញាស្មើចំពោះប្រមាណវិធីដកនៅក្នុង Excel គឺយើងប្រើសញ្ញាដកធម្មតាឥឡូវខ្ញុំចុចយក total នេះ125នេះដកឲ្យ 7 app អញ្ចឹងយើងវាយសញ្ញាដកចូលបន្ទាប់មកទៅ select cell 7 app នេះ25អញ្ចឹងយើង enter មកបាទនេះយើងឃើញ100បាទគឺ125ដក25គឺយើងឃើញ100ឥឡូវខ្ញុំតេស្តឲ្យសាក់មើលមួយទៀតយើងយក total ដដែលដកឲ្យ Pepsi ចុះ Pepsi enter បាទអញ្ចឹងបើសញ្ញាស្មើទៅមកយើង select total នេះដកឲ្យ Pepsi 50 enter បាទនេះឃើញ75ឥ
125 ដក 50 ឃើញ 75 បាទគឺត្រឹមត្រូវបាទឥឡូវបន្តមកទៀតខ្ញុំសូមបង្ហាញពីការធ្វើប្រមាណវិធីចែកខ្ញុំសូមបញ្ជាក់ថាប្រមាណវិធីចែកនៅលើ Excel គឺយើងអត់គូសញ្ញាផ្ដេកត្រង់ដូចយើងសរសេរដៃទេគឺយើងប្រើសញ្ញាបញ្ឆិតទៅទៀតខ្ញុំនឹងបង្ហាញជូនឥឡូវយើងកណនា unit price នេះវិញម្ដង unit price នេះទៅលើផលិតផលទាំង3នេះម្ដងមើលបាទដើម្បីអនុវត្តនៅប្រមាណវិធីចែកឥឡូវខ្ញុំសរសេរ u.p coca cola enter បាទឥឡូវនេះយើងចាប់ផ្ដើមរូបមន្តដោយសញ្ញាស្មើដដែលដោយសញ្ញាស្មើដើម្បីរកនៅ unit price នេះគឺយើងត្រូវយកតម្លៃសរុបចែកឲ្យបរិមាណសរុបពេលហ្នឹងយើងនឹងឃើញតម្លៃនៃ unit price ថាតម្លៃក្នុងមួយឯកតាអញ្ចឹងតម្លៃសរុបរបស់ coca គឺ25ខ្ញុំស្លេចលើ25បន្ទាប់មកខ្ញុំនឹងប្រើសញ្ញាបញ្ឆិតដែលមានន័យថាគឺជាសញ្ញាចែកគឺសញ្ញានេះបងប្អូនអាចរកសញ្ញានឹងបាននៅលើ keyboard ផ្នែកខាងស្ដាំដៃនៅចិត្តសញ្ញាផ្កាយដែលយើងប្រើសម្រាប់ធ្វើប្រមាណវិធីគុណហ្នឹងបងប្អូនឃើញហើយបន្ទាប់មកទៀតសូមចុចទៅលើបរិមាណសរុប50នេះបន្ទាប់មកចុច enter បាទនេះយើងឃើញហើយតម្លៃ unit price របស់ Coca Cola គឺ 0.5 នេះគឺ 0.5 បាទត្រឹមត្រូវឥឡូវយើងកណនា unit price របស់ 7up ចុះ u.p 7up គឺយើងធ្វើដូចគ្នាដដែលវាយសញ្ញាស្មើបន្ទាប់មកទៅ select តម្លៃសរុបនៃ 7up តម្លៃសរុបនេះបន្ទាប់មកវាយសញ្ញាចែកចូលគឺសញ្ញាបញ្ឆិតនឹងសញ្ញាចែកបាទនេះបន្ទាប់មកទៅ select លើចំនួនផលិតផលសរុបរបស់ 7up បាទគឺ25ចុច enter បាទអញ្ចឹងឃើញហើយគឺ 0.6 unit price របស់ 7up នេះគឺ 0.6 គឺពិតជាត្រឹមត្រូវបាទនេះហើយគឺជាប្រមាណវិធីមូលដ្ឋានដែលយើងប្រើនៅក្នុងកម្មវិធី Microsoft Excel ដើម្បីធ្វើការគណនានៅផលបូកផលគុណផលចែកនិងផលដកបាទចំពោះការបង្ហាញរបស់ខ្ញុំនៅថ្ងៃនេះក៏បានបញ្ចប់ហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតលើកក្រោយខ្ញុំនឹងធ្វើការបង្ហាញអំពីការ save ឯកសារបើកឯកសារនិងការរៀបចំឯកសារសម្រាប់ print សូមអរគុណច្រើនដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាសូមមានសំណាងល្អទាំងអស់គ្នា